ចឹងអ្នកណាមមេខ្លះហេងខ្លាំងណាស់ថ្ងៃស្អែកមិនមែនហេងធម្មតាហេងត្រួតលើត្រួតណាចាទី1រាសីឡើងខ្ពស់ដដែលទី2តារាសាស្ត្រចរចាតំណតំចាំអ្នកកើតឆ្នាំមមេទៀតមានលៀបធំមមេស្អែកណាចាបន្ទាប់មកទៀតអ្នកដែលមានលៀបធំទៀតនៅក្នុងថ្ងៃស្អែកគឺអ្នកកើតឆ្នាំថោះបងប្អូនណាចាអ្នកកើតឆ្នាំថោះចាអញ្ចឹងអ្នកកើតឆ្នាំថោះក៏មានលៀបធំដែរអញ្ចឹងបន្តមកទៀតអ្នកណាទៀតដែលគាត់រាសីឡើងខ្ពស់ត្រដែតទៀតនៅក្នុងថ្ងៃស្អែកចាគឺអ្នកកើតឆ្នាំកុលបងប្អូនណាអ្នកកើតឆ្នាំកុលចាអញ្ចឹងបន្តមកទៀតអ្នកដែលរាសីឡើងខ្ពស់ត្រដែតម្នាក់ទៀតគឺអ្នកកើតឆ្នាំចាចបងប្អូនណាអញ្ចឹង4ឆ្នាំដែលរាសីឡើងខ្ពស់ត្រដែតចាប៉ុន្តែអ្នកដែលល្អខ្លាំងជាងគេគឺមានតែមួយមេទេព្រោះតារាសាស្ត្រល្អចំគាត់ហើយចារាសីគាត់ឡើងខ្ពស់ទៀតអញ្ចឹង3ឆ្នាំដែលល្អដែរតែមិនសូវណាស់ណាទេបងប្អូនណាចាតោះអញ្ចឹងចាប់ផ្ដើមបងប្អូនអ្នកកើតឆ្នាំជូតមុនគេចាចាឆែករាសីជាមួយអ្នកគ្រូគេហៅឆែកលំអិតមួយឆាកជីវិតហ្នឹងឲ្យបងប្អូនឲ្យឆែកដើម្បីកែវាសនាណាចាអ្នកគ្រូមានអ្នកធ្វើការនៅខាងក្រសួងមហាផ្ទៃចាហើយនឹងអ្នកនៅខាងខាងខាងប្រតិភិគាត់ថាគាត់ថាចេះគាត់ថាអីអ្នកគ្រូហើយដល់ទៅពេលមកមើលមួយអ្នកគ្រូធ្លាប់ឲ្យលឺគ្រួសារនិយាយគាត់អត់ជឿដល់ពេលមើលគាត់ថាអូមែនគាត់ថាមើលមិនស្ដាយលុយទេចាហើយគាត់ទៅប្រាប់អ្នកចិត្តខាងគាត់ថាគាត់ប្រាប់អ្នកចិត្តខាងថាហើយមើលតម្លៃប៉ុណ្ណឹងហើយមើលឲ្យកែវាសនាបានមែនដល់ពេលអ្នកចិត្តខាងគាត់ខ្លះជឿអ្នកខ្លះក៏មិនជឿអ្នកជឿទៅនិយាយគេជឿតាមចេះបន្តគ្នាបងប្អូនចេះបន្តគ្នាចាតាអញ្ចឹងតោះអញ្ចឹងចាប់ដើមបងប្អូនអ្នកកើតឆ្នាំជូតមុនគេអញ្ចឹងអ្នកកើតឆ្នាំជូតនៅក្នុងថ្ងៃស្អែករាសីបានល្អបង្គួរមានអារម្មណ៍ស្មុគស្មាញច្រើនបងប្អូនណាមានការបង់ខាត់លុយកាក់ទ្រព្យសម្បត្តិខ្លះខ្លះបងប្អូនណាក៏ប៉ុន្តែអ្នកកើតឆ្នាំជូតថ្ងៃស្អែកចាតារាសាស្ត្រកិត្តិយសគេឈ្មោះចុះចំអ្នកកើតឆ្នាំជូតអមជាមួយនឹងតារាសាស្ត្រលុយអញ្ចឹងជូតទី1បងប្អូនណាបើសិនជាយើងកុំឲ្យមានរឿងស្មុគស្មាញធ្វើអារម្មណ៍សប្បាយរីករាយធ្វើអារម្មណ៍ឲ្យល្អហើយចេះចាគ្រប់គ្រងហិរញ្ញវត្ថុចាគ្រប់គ្រងចំណូលចំណាយចូលប្រមាណក៏ដោយកុំសូវចំណាយច្រើនពេកបងប្អូនណាត្រូវឲ្យដឹងថាមួយខែចំណាយប្រមាណអធិស្ឋានត្រូវមួយថ្ងៃនឹងអធិស្ឋានមួយថ្ងៃយើងកំណត់ថាចំណាយប្រមាណយើងចំណាយប៉ុណ្ណឹងកុំឲ្យវាហួសខ្ទង់ទៅយើងនឹងមានលៀបលៀបធំវិញអញ្ចឹងបានន័យថាអ្នកកើតឆ្នាំជូតថ្ងៃស្អែកមានលៀបបងប្អូនណាល្អប្រសើរចាខ្ញុំមានលុយច្រើនរាប់មិនទាន់អូចាមានលុយច្រើនរាប់មិនទាន់ហើយខេសុកខេងសាឡនចាចាសុកខេងសាឡនអូនចង់សួរដើមកតុនលៀបអូនចាំឆាតចូលភ័យទៅអូនណាចាតោះអញ្ចឹងបន្តដល់អ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំឆ្លូវថ្ងៃស្អែកតារាសាស្ត្រចោលចំឆ្នាំឆ្លូវអញ្ចឹងឆ្លូវស្អែកចាយច្រើនអារម្មណ៍មួម៉ៅអារម្មណ៍ធុញថប់អារម្មណ៍តប់ប្រមល់ចាអ្នកកើតឆ្នាំឆ្លូវថ្ងៃស្អែកអត់ល្អទេណាចាថ្ងៃស្អែកអត់ល្អទេចាឲ្យតារាសាស្ត្រចោលចំឆ្លូវអញ្ចឹងធ្វើឲ្យឆ្លូវមានអារម្មណ៍ថាចង់ចាយច្រើនឬក៏មានស្មាទោសឬក៏មានការចាញ់បោកគេឬក៏អារម្មណ៍តប់ប្រមល់លក់ដូរអីមិនសូវដាច់ចាឲ្យអត់សូវមានអារម្មណ៍ក្នុងខ្លួនឲ្យអាចនឹងឈឺអ្នកកើតឆ្នាំឆ្លូវថ្ងៃស្អែកណាចាអញ្ចឹងបងប្អូនណាកើតឆ្នាំឆ្លូវខ្លាំងប្រយ័ត្នថែសុខភាពឲ្យខ្លាំងបងប្អូនណាឲ្យមានឧបសគ្គមានបញ្ហាហើយមានគេចាំនិន្ទាឈ្នានេះហើយមានគេចាំទម្លាក់កំហុសមកឲ្យអ្នកកើតឆ្នាំឆ្លូវបងប្អូនណាចាហើយបងប្អូនបើអាចស្មាទោសធ្វើដំណើរឬក៏ទៅណាមកណាប្រយ័ត្នតិចណាបើសិនជាមានបាត់អីបាត់ឈឹងរកអត់ឃើញណាចាបាត់ឈឹងបើរកអត់ឃើញទេហើយបងប្អូនប្រយ័ត្នជួបគ្រោះថ្នាក់ចរាចរណ៍ឬក៏ប្រយ័ត្នចាក្នុងការធ្វើម្ហូបហាន់សាច់ហាន់អីប្រយ័ត្នមុតដៃឬក៏ជន់របស់អីមុតស្រួចចាបងប្អូនប្រយ័ត្នតិចទៅណាព្រោះថ្ងៃស្អែកបងប្អូនអាចប៉ះពៀជាមួយនឹងអាវុធមុតស្រួចចាអ្នកកើតឆ្នាំឆ្លូវបងប្អូនណាប្រយ័ត្នតិចទៅណាចាជំរាបសួរអ្នកគ្រូថ្ងៃហ្នឹងឡាយយប់ម្លេះអ្នកគ្រូអូថ្ងៃហ្នឹងអ្នកគ្រូជាប់ភ្ញៀវកក្កដាផាត់មុខតំចាប់មិញអូនអើយចាតំចាប់មិញណាថ្ងៃហ្នឹងអ្នកគ្រូមានសំណួរតែមួយគត់អ្នកគ្រូថ្ងៃហ្នឹងយប់ម៉េះអ្នកគ្រូថ្ងៃហ្នឹងយប់ម៉េះចាដោយសារអ្នកគ្រូជាប់ភ្ញៀវបងអូនសន្យាមិន7កន្លះដល់ពេលឲ្យសន្យាឲ្យដល់ម៉ោងវាបើអ្នកគ្រូមិនទាន់ចោលបងអូននឹងធ្វើម៉េចតាមដំណើរចាតាមដំណើរបងអូនក៏អរគុណបងអូនដែរដែលបាននៅតាមឡានដៃរបស់អ្នកគ្រូណាបងប្អូនណាអរគុណច្រើនចាអរគុណនេះគ្នាកក្កដាផាត់មុខអូនចាចាតោះអញ្ចឹងបន្តណាបងអូនណាចាបន្តដល់អ្នកកើតឆ្នាំចាខាចាអញ្ចឹងអ្នកកើតឆ្នាំខាថ្ងៃស្អែករាសីបានល្អមធ្យមក៏ប៉ុន្តែបងប្អូនមានបញ្ហាលុយកាក់មានបញ្ហាហិរញ្ញវត្ថុមានបញ្ហារឿងជំងឺចាបញ្ហារឿងបំណុលចាថ្ងៃស្អែកណាអ្នកកើតឆ្នាំខាណាព្រោះតារាសាស្ត្រចោលមកជាមួយតារាសាស្ត្រជំងឺអាពីរនឹងចូលគ្នាធ្វើឲ្យមានបញ្ហារឿងលុយកាក់ធ្ងន់ធ្ងរចាបងប្អូនណាចាអញ្ចឹងបងប្អូនដែលបានចាមើល live របស់អ្នកគ្រូហើយបងប្អូនណាដែលជួបបញ្ហាបែបហ្នឹងមួយទឹកអំបិលចេញចាមួយទឹកអំបិលចេញណាចាខ្ញុំចាំមើលអ្នកគ្រូតាំងម៉ោង7ដល់ម៉ោង8អូចាអរគុណច្រើនអូនចា ស្មានតែសុបិនឃើញអ្នកគ្រូតាឡើងភ្ញាក់ឡើងភ្ញាក់ព្រឺតអូអូនស្រីអូនគេងលក់ហ្មងណាអូអូដល់កថ្ងៃនេះថ្ងៃនេះអ្នកគ្រូជួបតែរឿងភ្ញាក់ភ្ញាក់បងអូនស្រីមួយទៀតគាត់ថាគាត់ទុកទូរស័ព្ទចោលគាត់ថាឲ្យតែលូតឡាយមកអាងចូលមើលក៏ពេលចូលមើលឬសលេងអ្នកគ្រូគាត់ថាឡើងស្វាងមកគាត់ពងងុយគេងណាបងអូនស្រីស្មានស្មានតែយូសបនេះញាក់ព្រឺតអូនណាអរគុណអូនណាអរគុណចាអញ្ចឹងអ្នកដែលកើតឆ្នាំចាខាលថ្ងៃស្អែកអត់ល្អទេចឹងមួយទឹកអំបិលចេញខាលណាថ្ងៃស្អែកមានជំងឺហើយការរកស៊ីថយក្រោយអារម្មណ៍ធុញថប់តប់ប្រមល់និយាយស្ដីប៉ះពៀពាក្យសម្ដីគ្នាហើយបងប្អូនអាចមានបាត់របស់ឬក៏មានបញ្ហាតាក់ទងនឹងការគេហៅថាកាច់បោកគេណាចាអញ្ចឹងអ្នកកើតឆ្នាំខាប្រយ័ត្នណាថ្ងៃស្អែកណាបងប្អូនណាចាខ្ញុំមានលុយច្រើនរកមិនទាន់ចាតើអញ្ចឹងបន្តបងប្អូនណាបន្តចាបន្តអញ្ចឹងដល់អ្នកកើតឆ្នាំថោះអ្នកកើតឆ្នាំថោះថ្ងៃស្អែករាសីឡើងគួរតដែតប៉ុន្តែតារាសាស្ត្រជំងឺចំថោះអញ្ចឹងថោះថៃឈឺច្រើនចាអញ្ចឹងថែសុខភាពណាបងប្អូនណាចាអ្នកកើតឆ្នាំថោះថ្ងៃស្អែកគឺឈឺច្រើនបងប្អូនណាមានអារម្មណ៍ធុញថប់តប់ប្រមល់ខ្លាំងថោះថ្ងៃស្អែកអញ្ចឹងប្រយ័ត្នតិចទៅបងប្អូនណាអរគុណអ្នកគ្រូចាអរគុណនេះគ្នាបងប្អូនចាតើអញ្ចឹងបន្តបងប្អូនអ្នកកើតឆ្នាំថោះអញ្ចឹងថោះរាសីឡើងខ្ពស់តដែតមែនតែតារាសាស្ត្រជំងឺអញ្ចឹងបងប្អូនទី1ថែសុខភាពទី2បងប្អូនញ៉ាំអ្វីក៏ដោយគ្រប់គ្រងចំណីអាហារបន្តិចកុំញ៉ាំតាមឃ្លានប្រយ័ត្នឈឺណាចាហើយបងប្អូនមិនថាធ្វើដំណើរទៅទីចិត្តទីឆ្ងាយបងប្អូនណាតាក់ទងរឿងលុយកាក់ប្រយ័ត្នទីបងប្អូនអាចមានបាត់របស់បាត់លុយបាត់កាក់ណាបងប្អូនអ្នកកើតឆ្នាំថោះចារាសីឡើងខ្ពស់មែនប៉ុន្តែចាតាក់ទងនឹងការតាក់ទងរឿងលុយកាក់បងប្អូនណាចាតាក់ទងរឿងលុយកាក់អត់សូវល្អទេចុះបងប្អូនប្រយ័ត្នតិចទៅណាចាតដល់អ្នកកើតឆ្នាំរោងអ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកចារាសីបងប្អូនមិនសូវជាល្អប្រហែលទេបងប្អូនណាចាអាចមានជំងឺឈឺស្កាត់ហើយអ្នកកើតឆ្នាំរោងថ្ងៃស្អែកតារាសាស្ត្រជំងឺមកជាមួយនឹងតារាសាស្ត្រវិបត្តិអញ្ចឹងបងប្អូនប្រយ័ត្នមាត់តមាត់បងប្អូនណាចាអាចមានវិបត្តិហិរញ្ញវត្ថុឬក៏មានការឆ្លោះប្រកែកទាស់ទែងខ្វែងកំណត់គ្នាឬក៏មានជំងឺឈឺស្កាត់ច្រើនចំណាយលើជំងឺបងប្អូនណាចាប្តីអ្នកគ្រូស្រឡាញ់អ្នកគ្រូបាត់មុខមិនបានទេអញ្ចឹងអ្នកគ្រូអូគាត់នៅហ្នឹងគាត់នៅហ្នឹងបងប្អូនចាចាដោយសារអពេលឡាយគាត់មកមកមើលបងប្អូនដោយសារអអ្នកគ្រូមានតែ2នាក់ប្តីប្រពន្ធបងប្អូនក្រៅពីហ្នឹងសិតក្មួយនៅជាមួយហ្នឹងចាចាអឺជួហើយឥឡូវអ្នកជួហើយអ្នកគ្រូឥឡូវចាគេសរសើរច្រើនជាងថាស្អាតណាស់អូបងស្រីបន្តិចទៀតលើសនឹងទេបងស្រីនិយាយមែនណាពេលដែលបងស្រីប្រើដល់ដូសវាឧទាហរណ៍បងស្រីអាយុ4 5ឆ្នាំទៅមុខទៀតមើលអត់ដឹងយើងចាស់បងស្រីដូចថានៅដដែលណាព្រោះអីតាំងពីអ្នកគ្រូលៀបលេរហូតដល់ឥឡូវបងប្អូនទៅអង្គុយជុំគ្នាក្នុងកម្មវិធីបងប្អូននិយាយអស់មិនមែនអួតខ្លួនឯងប្អូនប្អូនចដូនមួយចទួតមួយគឺចាស់ជាងអ្នកគ្រូសឹងគ្រប់គ្នាបងប្អូនដោយសារអីគាត់អត់ជឿយើងគាត់មិនទិញលោះយើងលៀបទេគាត់អត់ជឿទេប៉ុន្តែឥឡូវគាត់ជឿឯងថាគាត់ខានឃើញមុខអ្នកគ្រូយូរបងប្អូនដល់គាត់ជួបឥឡូវគាត់ថាអូយប្លែកម៉េះឡើងស្បែកឡើងតឹងមើលតែកមុំអញ្ចឹងគាត់ថាបានឲ្យលៀបប្រាប់ផងខ្ញុំថាណែកុំនិយាយរឿងមិនប្រាប់ប្រាប់ហើយតែមិនទិញសិតតែចេះសិតតែចុះហេតុផលហើយគាត់បាត់មាត់គាត់អេះក្បាលចាដល់តាមម្សាញ់ថ្ងៃស្អែកតារាសាស្ត្រលុយចុះចំមកជាមួយនឹងតារាសាស្ត្រវិបត្តិអញ្ចឹងបើតមាត់បានមានលៀបធំបើតមាត់អត់បានតែជាមានរឿងធំចំណាយលុយច្រើនម្សាញ់ណាចាព្រោះអីម្សាញ់ថ្ងៃស្អែកនឿយណាយណាស់ស្មុកស្មាញណាស់ធុញថប់ណាស់បងប្អូនណាចាហើយមានការរាំងស្ទះប្រាក់ចំណូលក៏ធ្លាក់ចុះក្នុងក្រុមគ្រួសារក៏មានរឿងមានបញ្ហាអញ្ចឹងម្សាញ់ប្រយ័ត្នតែមែនទែនបងប្អូនណាចាខ្ញុំបើកហាងបោកអ៊ុតយក្សាលក់ខោអាវធ្វើមិនមានភ្ញៀវច្រើនអ្នកគ្រូអូនប្រុសបើកលក់សម្លៀកបំពាក់អបើជាស្រ័យបើកបោកអ៊ុតអញ្ចឹងបើសិនជាអូនអត់ចង់ឆៃរិស័យទេអូនទិញវត្ថុមង្គលលក់ដូរដាច់ដាក់សិនទៅចាឲ្យអូនប្រើខ្សែដៃស្រូបលុយចាឲ្យអូនដាក់វត្ថុមង្គលលក់ដូរដាច់បាននេះវត្ថុមង្គលហៅភ្ញៀវអូនចាបន្ទាប់ពីហ្នឹងមកអូនដាក់ដើមកតុនលៀបគោមហាលៀបមកព្រោះក្នុងខែហ្នឹងអាហ្នឹងវាបានផលខ្លាំងអូនម្លាញ់ចាហៅលុយហៅលៀបខ្លាំងអ្នកគ្រូប្រុងងាកលើកឲ្យបងប្អូននៅឆ្ងាយពេកចាហើយមួយទៀតថ្ងៃក្រោយអូនឆៃរិស័យចេញថាតើមុខរបរហ្នឹងត្រូវរិស័យយើងអត់បើវាអត់ត្រូវយើងរៀបចំបែបណាដើម្បីកុំឲ្យវាឆុងជាមួយយើងឲ្យយើងមានអតិថិជនច្រើនអូនណាចាតែបើអូនអត់បានឆែកទេអូនអាចនឹងគេហៅថាអឺស្មានណាអូនមិនដឹងថារកអាហ្នឹងទៅត្រូវឬក៏ខុសទេដល់ចឹងទៅមានអីដែលហៅរៀងស្មានស្មានណាចាជាប់មាត់អ្នកគ្រូអ្នកគ្រូសុំសួរមួយចាសួរអីអូនសួរមកចាស់ចាចាតបន្តអូនណាចាចាថង់ស្រូបលុយនិងសម្បត្តិស្រូបលុយផ្សេងគ្នាតែមួយអូនតែមួយចាតែមួយថង់ស្រូបលុយសម្បត្តិស្រូបលុយតែមួយប៉ុន្តែបើថង់នាំលៀបនាំសំណាងអានោះបានផ្សេងចាសម្បត្តិស្រូបលុយជាមួយនឹងថង់នាំលៀបនាំសំណាងខុសគ្នាពីរហ្នឹងអូនណាប៉ុន្តែថង់ស្រូបលុយសម្បត្តិស្រូបលុយអាហ្នឹងតែមួយទេអូនណាតែមួយទេចា កូនអត់ឲ្យដកភ្លើងទឹកធ្លាក់ទេអ្នកគ្រូព្រោះបាត់សំឡេងទឹកធ្លាក់ពីរោះណាហាបងស្រីប្រយ័ត្នម៉ូទ័រឆេះណាប្រយ័ត្នឆេះម៉ូទ័របងស្រីចឹងអាសាថែមទឹកណាបងស្រីដោតយូរពេកឆេះម៉ូទ័របងស្រីមនុស្សយើងក៏ត្រូវការសម្រាកដែរចាបងស្រីណាយើងធ្វើការបានមួយថ្ងៃបាន2 10ម៉ោងបងអូនអាចបាន24ម៉ោងបានទេអញ្ចឹងណាចាអញ្ចឹងបានន័យថាតាក់ទងនឹងបងស្រីដោតបែបហ្នឹងពេកវាខ្លាចឆេះម៉ូទ័របងស្រីខ្លាចឆេះម៉ូទ័របងស្រីចាគេដោតទយំថ្ងៃឲ្យបងស្រីដោតទយំថ្ងៃហត់ហ្មងបងស្រីចាបើនេះយើងអត់មានពេលសម្រាកបងស្រីហត់ឡើយបងស្រីអើយអញ្ចឹងតបន្តណាចាចាបាទអ្នកគ្រូចាអរគុណទឹកធ្លាក់លក់មិនអ្នកគ្រូទឹកធ្លាក់180អូនចា180អូនណាចាអូនទិញពីខាងអ្នកគ្រូអូនអត់ចាំបាច់ទិញមេរៀនទេអូនទិញបឋមអង្គយកទៅដាក់ហ្មងយកទៅដាក់មកអ្នកគ្រូប្រាប់ទិសប្រាប់ពេលវេលាប្រាប់ម៉ោងដែលត្រូវដោតភ្លើងអូនណាចាតើអញ្ចឹងមួយសាញ់បងប្អូនដឹងហើយមួយសាញ់ណាមិញមិញណាបងប្អូនប្រយ័ត្នមាត់ទៅណាចាតដល់អ្នកកើតឆ្នាំមមីអ្នកណាមមីខ្លះតារាសាសលុយចុះចំមិនសូវល្អមែនតែតារាសាសលុយចុះចំតែម្ដងមមីល្អខ្លាំងថ្ងៃស្អែកចាមានលៀបមានជ័យចាគាត់ដាក់ទឹកសុទ្ធរហូតអាយ៉ាទឹកធ្លាក់បងស្រីញ៉ាំទឹកសុទ្ធអាអ្នកគ្រូមានភ្ញៀវម្នាក់នៅខាងមើលអ៊ំបងប្រុសហ្នឹងបងប្រុសនៅខាងកំពង់សោមគាត់ថាអ្នកគ្រូអើយខ្ញុំអត់ដឹងអ្នកគ្រូខ្ញុំទៅទិញទឹកសុទ្ធមួយកេះមកទុកដាក់ទឹកធ្លាក់សោយគាត់ចឹងមកអ្នកគ្រូដល់ថ្នាក់ហ្នឹងបងប្រុសទៅបើកតែទឹកតយោក៏ដាក់បានដែរបងប្រុសអីក៏ដល់ថ្នាក់ដល់ទឹកសុទ្ធបងប្រុសដល់គាត់ថាអត់ដឹងអ្នកគ្រូស្មានតែឲ្យដាក់ទឹកហ្នឹងតែសោយគាត់អើយសោយចាបងស្រីខ្ញុំមមីអូអ្នកណាមមីហែងអូនប្រុសថ្ងៃស្អែកតារាសាសលុយចំគាត់ណាអូនណាចាក៏ប៉ុន្តែឲ្យគាត់ប្រយ័ត្នមាត់ណាព្រោះឲ្យស្អែកហ្នឹងគាត់មានរឿងក្តៅក្រហល់ក្រហាយច្រើនមានមិត្តភ័ក្តិមានបងប្អូននាំរឿងនាំបញ្ហាឲ្យអញ្ចឹងបើសិនជាគាត់អត់ចេះគ្រប់គ្រងអារម្មណ៍ទេគាត់អត់បានលៀបធំទេអូនណាតែបើគាត់ចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងគាត់មានលៀបធំថ្ងៃស្អែកណាអូនចាហើយគាត់អាចនឹងមានជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងប្រយ័ត្នកុំឲ្យគាត់ទៅណាធ្វើដំណើរទៅណាស្អែកបើនៅផ្ទះបាននៅទៅណាអូនណាចានៅផ្ទះបានល្អអូនណាចាអញ្ចឹងដល់អ្នកកើតឆ្នាំមមេអ្នកណាមមេខ្លះខមមិនបងប្អូនលុយច្រើនរាប់លែងតាន់ណាមមេមមេមានលុយច្រើនរាប់លែងតាន់ណាមមេចាបងប្អូនណាមមេខ្លះបងប្អូនណាមមេត្រៀមទឹកគ្រប់គ្នាមមេបាទអ្នកគ្រូគាត់មិនសូវបាទគាត់មិនសូវចេះនិយាយទេបងខ្ញុំអូចាចាគាត់មិនសូវចេះនិយាយចឹងល្អអូនចាឆ្លោះជាមួយគេក៏មិនឈ្នះគេដែរបងខ្ញុំអូស្លូតពេកអូនមមេក៏បងស្រីខ្ញុំដែរអូអូនប្រុសមួយសេតហ្មងចាតែអូនប្រុសជាមួយបងមមេមិនសូវត្រូវគ្នាទេអូនមិនសូវត្រូវគ្នាទេចាអញ្ចឹងមមេថ្ងៃស្អែកតារាសាសលុយមកជាមួយនឹងតារាសាសចរចាតំណងឲ្យរាសីឡើងខ្ពស់ទៀតមមេគ្រប់ទឹកថ្ងៃស្អែកចាមមេគ្រប់ទឹកថ្ងៃស្អែកណាអញ្ចឹងអ្នកណាមមេខ្លះកាន់ទឹកម្នាក់មកពេញដូចអ្នកគ្រូមកខ្ញុំមានលុយច្រើនរាប់មិនទាន់ខ្ញុំមានលុយច្រើនរាប់មិនទាន់ខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំដ៏ច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់ចូលទាំង8ទិសដ៏ច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់ចូលមកទាំង8ទិសដ៏ច្រើនមហាសាលបងប្អូនណាចាខ្ញុំមានលុយច្រើនរាប់មិនទាន់ចូលមកទាំង8ទិសដ៏ច្រើនមហាសាលបងប្អូនហើយញ៉ាំទឹកផងណាចាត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 ាវកបងប្អូនវកណាអញ្ចឹងរកាអើយរកាភ័យអូនរកាចាអញ្ចឹងវកថ្ងៃស្អែកតារាសាសចរចាតំណងចុះចំឆ្នាំវកតែមកជាមួយអសូរកាយអញ្ចឹងវកថ្ងៃស្អែកប្រយ័ត្នមាត់ប្រយ័ត្នមានរឿងណាវកថ្ងៃហ្នឹងឆុងខ្លាំងណាស់ចាថ្ងៃស្អែកក៏មិនទាន់រួចខ្លួនដែរអញ្ចឹងវកនៅមួយទឹកអំបិលមួយថ្ងៃហ្នឹងទៀតណាចាពីអ្នករកាបបួលគ្នាមួយទៅហើយអ្នកណាមានប្តីប្រពន្ធវករកាចាប់ហើយចាអត់ទាន់លឺវកទេចាចាអូនអធិស្ឋានដែលគ្រូពោទាយអូនអធិស្ឋានរំលងអូនអើយមិញអធិស្ឋានអូនណាចាអញ្ចឹងអ្នកកើតឆ្នាំវកថ្ងៃស្អែកប្រយ័ត្នមាត់ណាប្រយ័ត្នមានរឿងចាហើយមានរឿងរឿងដោយសារមនុស្សប្រុសឬក៏មានរឿងជាមួយអ្នកមានអំណាចអ្នកកើតឆ្នាំវកណាចាហើយអ្នកកើតឆ្នាំវកថ្ងៃស្អែកនេះបងប្អូនចាការនិយាយស្ដីការចរចាតំណងមុខនីតិការងារអ្វីក៏ដោយត្រូវតែប្រយ័ត្នមាត់កុំផ្លោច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 ប្រយ័ត្នមានរឿងបងប្អូនណាចាអ្នកកើតឆ្នាំវកវកអត់ល្អទេថ្ងៃស្អែកបងប្អូនណាចារាសីបានល្អមកជុំក៏ពិតមែនប៉ុន្តែតារាសាសអសូរកាយមកជាមួយនឹងតារាសាសទំនាក់ទំនងអត់ល្អទេអញ្ចឹងដល់អ្នកកើតឆ្នាំរការកាថ្ងៃស្អែកឆុងប្រចាំថ្ងៃរាសីស្រុតដល់បាតអសូរកាយចុះមកទៀត រកាណាចាអសូរកាយ2ត្រួតអ្នកកើតឆ្នាំរកាចាអញ្ចឹងប្រយ័ត្នឲ្យមែនតើរកាណាបញ្ហាច្រើននៅថ្ងៃស្អែកបើមានរឿងរឿងធំចាអញ្ចឹងរកាទី1ប្រយ័ត្នមាត់ទី2មុជទឹកអំបិលទាំងយប់នឹងឲ្យហើយទី3ព្រលឹមឡើងមុជទៀតមុជពីយប់ក៏ព្រលឹមឡើងមុជទៀតដែរហើយបើមានប៉ាកុំទៅក្បែរប៉ាពេកបើប៉ាឈឺចាស្មាទោសណាអ្នកកើតឆ្នាំរកាចាហើយបងប្អូនអាចមានរឿងជាមួយនឹងអ្នកមានអំណាចឬក៏មានរឿងជាមួយនឹងមនុស្សប្រុសចាចាអញ្ចឹងរកាថ្ងៃស្អែកបងប្អូនប្រយ័ត្នណារកាអត់ល្អទេចាបងប្អូនណាឆុងខ្លាំងណាស់ចាហើយបងប្អូនអាចនឹងមានបាត់បង់ទ្រព្យសម្បត្តិចាអាចនឹងមានជំងឺឈឺស្កាត់ធ្ងន់ធ្ងរអាចនឹងបាត់បង់របស់របរណាដែលបងប្អូនស្រឡាញ់ហើយមានរឿងនៅក្នុងក្រុមគ្រួសារបងប្អូនណាខ្ញុំឮសំឡេងមន់រងាវអ្នកគ្រូសុទ្ធតែអ្នកស៊ូតាមអ្នកគ្រូដល់ទីបញ្ចប់ពី10លើបងស្រីបងស្រីអរគុណច្រើនបងស្រីណាចាតោះចឹងបន្តបងប្អូនបន្តណាលំលឺមន់រងាវហើយចាអញ្ចឹងបន្តដល់អ្នកកើតឆ្នាំចាចអញ្ចឹងលកាបងប្អូនណាលកាខ្លះប្រយ័ត្នមាត់ណាបងប្អូនថ្ងៃស្អែកណាចាប្រយ័ត្នមាត់ហើយមិនថាមានការធ្វើដំណើរទៅណាមកណាឬក៏និយាយកិច្ចការងារជាមួយអ្នកណាបើបងប្អូន cancel បាន cancel ទៅកុំទៅជួបកុំទៅនិយាយអីអសោះណាហើយបើនិយាយក៏កុំប្រហែសប្រយ័ត្នឲ្យខ្លាំងបំផុតរកាណាបងប្អូនណាចាប្រយ័ត្នឲ្យខ្លាំងបំផុតចាអញ្ចឹងរកានៅក្នុងថ្ងៃស្អែកបងប្អូនណាមិនថាការងារតូចមិនថាការងារធំចាបើអាចបានចាពឹងពាក់អ្នកណាដែលធ្លាប់ជួយការងារយើងយើងមើលទៅអ្នកណាដែលធ្លាប់ជួយយើងបានយើងឲ្យគាត់ចេញមុខជំនួសយើងទៅរកាណាអត់ល្អទេអញ្ចឹងបន្តដល់អ្នកកើតឆ្នាំចចតារាសាមហន្តរាយចំចណាចាចក៏មានរឿងធំអ្នកស្អែកប្រយ័ត្នតែមែនទេទោះបីរិស័យឡើងខ្ពស់ក៏ពិតមែនប៉ុន្តែតារាសាស្ត្រមហន្តរាយចំបងប្អូនតែម្ដងណាបងប្អូនណាបាត់បង់គ្រប់យ៉ាងណាចាអញ្ចឹងបងប្អូនអាចមានបញ្ហាមានឧបសគ្គមានរឿងមានចំនួនកើតឡើងនៅក្នុងក្រុមគ្រួសារអញ្ចឹងបងប្អូនដែលកើតឆ្នាំចអត់ល្អទេថ្ងៃស្អែកនេះណាចាអ្នកកើតឆ្នាំចមិនថាការងារតូចមិនថាការងារធំមុននឹងសម្រេចចិត្តអ្វីមួយបងប្អូនសូមឲ្យម៉ត់ចត់បន្តិចណាសូមឲ្យម៉ត់ចត់បន្តិចចាអូអូនស្រីជែកម្លីដល់ផ្ទះអូនណាជែកម្លីចាអូនស្រីជែកម្លីគាត់មកឆែករិស័យមួយអ្នកគ្រូតាំងព្រឹកចាចាដល់ផ្ទះអូនណាចាតើអញ្ចឹងបន្តចាដល់អ្នកកើតឆ្នាំចាកុលចាបងប្អូនណាចាអ្នកកើតឆ្នាំកុលនៅក្នុងថ្ងៃស្អែករាសីឡើងខ្ពស់ត្រដែតប៉ុន្តែបងប្អូនតារាសាស្ត្រមហន្តរាយក៏ចំបងប្អូនអ្នកកើតឆ្នាំកុលដែរចាអញ្ចឹងបងប្អូនឆ្នាំកុលប្រយ័ត្នតិចណាចារាសីឡើងខ្ពស់មែនប៉ុន្តែបងប្អូនមិនសូវមានអ្វីល្អប្រសើរច្រើនទេអាចមានឧបសគ្គមានរឿងមានបញ្ហាណាអូនណាចាបងប្អូនសូមអធិស្ឋានបងប្អូនណាចាអញ្ចឹងបងប្អូនអ្នកកើតឆ្នាំកុលមិនថាមានរឿងអ្វីក៏ដោយបងប្អូនណាត្រូវតែប្រយ័ត្នមាត់តមាត់ចាបងប្អូនដែលរាសីឡើងមិនបាច់ទៅមុជទឹកអំបិលទេអញ្ចឹងបងប្អូនណាឆែករាសីហើយស្លៀកម្លៀកពាក់ឲ្យត្រូវរាសីយើងមកបងប្អូនណាមិនទាន់ឆែករាសីបងប្អូនត្រូវតែចាព្យាយាមធ្វើអ្វីល្អល្អព្យាយាមធ្វើអារម្មណ៍ឲ្យសប្បាយរីករាយពេលដែលយើងមានបញ្ហាណាបងប្អូនណាចាកុំផ្ដោតទៅលើបញ្ហាច្រើនពេកហើយកុំនឹកគិតទៅអ្វីដែលអវិជ្ជមានកុំនឹកគិតអ្វីតែទៅមិនរួចទៅមិនរួចមិនបាច់គិតវាគិតអានេះសុទ្ធតែល្អអានោះល្អអានេះជោគជ័យអានោះជោគជ័យគិតបែបហ្នឹងរហូតបងប្អូនណាឲ្យធ្វើអារម្មណ៍ឲ្យសប្បាយសប្បាយធ្វើអារម្មណ៍ឲ្យរីករាយរីករាយមកបងប្អូនណាដើម្បីភាពជោគជ័យរបស់យើងចាដើម្បីភាពជោគជ័យរបស់យើងហើយក៏ដើម្បីចាគេហៅថាជាទម្លាប់ណាជាទម្លាប់ល្អនៅពេលដែលយើងទម្លាប់និយាយអ្វីល្អល្អធ្វើអ្វីល្អល្អអារម្មណ៍យើងក៏ល្អនៅពេលអារម្មណ៍យើងល្អអ្វីល្អល្អវានឹងកើតឡើងហើយនៅពេលទម្លាប់គិតដកដកទម្លាប់គិតអវិជ្ជមានអារម្មណ៍នឹងវាស្មុកវាស្មុកហ៎បងប្អូនដល់វាស្មុកទៅគិតកិច្ចការអីក៏មិនចេញដែរចាហើយចេះតែផ្ដោតទៅលើអ្វីដែលអវិជ្ជមានមានអារម្មណ៍ភ័យមានអារម្មណ៍ខ្លាចបងប្អូនណាភ័យទៀតអូកាន់តែធ្ងន់ណាស់អានោះស្រូបអានោះមកហើយចាចាំបងប្អូនកុំខ្វល់ចង់ឲ្យបានលក់ដូរដាច់អារម្មណ៍គឺយើងទទួលបានលុយហើយជាស្រេចហើយយើងចង់បានចាជីវិតយើងរុងរឿងប្រសើររៀបចំដំណើរជីវិតប្តីប្រពន្ធយើងឲ្យល្អមករៀបចំផ្ទះសម្បែងឲ្យភ្លឹងមកបោសជូតឲ្យស្អាតមកវត្ថុមង្គលយើងមើលយើងទិញហើយយើងចំណាយលុយទិញក៏យើងត្រូវរៀបចំបោសឲ្យស្អាតដែរចាបងប្អូនណាចាមិនមែនយើងទិញយកទៅដាក់ឲ្យដាក់ប៉ុកចោលពីងពាត់ដីពាត់មិនក៏បោកពាត់ទៅមិនខ្វល់មិនមើលអត់កើតទេបងប្អូនណាចាហុងស៊ុយត្រូវការស្អាត ហុងស៊ុយត្រូវការអនាម័យហុងស៊ុយត្រូវការរបៀបរៀបរយហុងស៊ុយត្រូវការឲ្យបងប្អូនមានពន្លឺគ្រប់គ្រាន់មានខ្យល់អាកាសបរិសុទ្ធហុងស៊ុយអត់ត្រូវការអីសាំញ៉ាំច្រើនអត់ត្រូវការរបៀបថាមិនបែបបត់របៀបថាធ្វើអីមួយគិតសម្ើសម័យផ្សងព្រេងអត់ទេបងប្អូនណាហ៊ានរៀបបងប្អូននឹងហ៊ានបានលឿនលឿនងាយងាយបងប្អូនណាចាព្រោះហុងស៊ុយគេនិយាយតាក់ទងនឹងតារាសាស្ត្រតារាសាស្ត្រគេហៅថាធម្មពលរបស់មេឃដីអញ្ចឹងការដែលយើងអ្នកគ្រូទៅរៀបហុងស៊ុយគឺអ្នកគ្រូប្រើធម្មពលមេឃដីមករៀបឲ្យបងប្អូនចាហើយតាក់ទងនឹងយើងដាក់វត្ថុមង្គលឲ្យត្រូវទិសនីមួយនីមួយរបស់ចាតារាសាស្ត្របន្ទាប់ពីនឹងមកទៀតយើងមើលឆៃយភូមិមើលចាឆៃយភូមិចាមើលក្នុងផ្ទះយើងតើមានឈីល្អឬឈីមិនល្អបាននេះខ្យល់ចាបរិយាកាសតើវាបែបណាហើយក្បែរផ្ទះយើងនឹងមានអីដែលពិឃាតមានអីដែលនាំលៀបនាំលៀបយើងធ្វើអ្វីឲ្យលៀបនឹងមកកាន់តែខ្លាំងហើយពិឃាតយើងរៀបបែបម៉េចកុំឲ្យវាពិឃាតយើងអាហ្នឹងបងប្អូនណាការរៀបហុងស៊ុយគឺគេរៀបបែបហ្នឹងអ្នកគ្រូនិយាយដូចច្បាប់ស្រូបទាញណាចាអូចាព្រោះតាក់ទងនឹងវិជាហុងស៊ុយបែបវិទ្យាសាស្ត្រក៏មានស្រូបទាញជាមួយដែរអូនណាមានដែរគ្រាន់ថាយើងយកមកបូកបញ្ចូលគ្នាណាអូនម្លាញ់ចាជំរាបសួរអ្នកគ្រូស្អាតឡានចាញ់ចោលហើយអូបងស្រីចិត្តគឹមស្រួយអើយលកាថ្ងៃស្អែកប្រយ័ត្នបងស្រីប្រយ័ត្នណាបងស្រីលកាបងស្រីបងស្រីដឹងប៉ុណ្ណឹងបងស្រីណាប្រយ័ត្នតែមែនទេបងស្រីលកាណាមួយទឹកអំបិលឲ្យហើយបងស្រីឆុងខ្លាំងណាស់ថ្ងៃស្អែកបងស្រីចាឆុងខ្លាំងណាស់ចាអញ្ចឹងបងប្អូននៅពេលដែលយើងផ្ដោតអារម្មណ៍ទៅលើអ្វីមួយអានោះវានឹងកើតឡើងបន្ទាប់ពីនឹងយើងចាប់ផ្ដើមព្យាយាមអនុវត្តចាប់ផ្ដើមព្យាយាមរៀបចំចាព្រោះហុងស៊ុយផ្ដោតទៅលើការរៀបចំផ្ដោតទៅលើការរស់នៅស្អាតរស់នៅមានអនាម័យមិនចាំបាច់ថាមានផ្ទះស្អាតមានបូរីមានវីឡាមានផ្ទះទំនើបបានខែតែស្អាតទេមិនមែនបងប្អូនស្មាទោះទោះបីបងប្អូននៅផ្ទះតូចចង្អៀតប៉ុណ្ណាក៏ដោយសំខាន់ឲ្យតែយើងរស់នៅមានរបៀបរៀបរយបោសសម្អាតជូតកុំឲ្យមានក្លិនស្អុយឆ្អេះឆ្អាបកុំឲ្យកខ្វក់កុំឲ្យរាយប៉ាយមកបានទេបងប្អូនណាចាហើយបន្ទាប់ពីនឹងមកទៀតក្នុងផ្ទះយើងធ្វើបែបម៉េចដើម្បីឲ្យមានភាពត្រជាក់ត្រជុំហាបើសិនជាមេឃក្តៅពេកឧស្សាហ៍បាញ់ទឹកជះទឹកមុខផ្ទះទៅឲ្យវាស្រូបធម្មពលត្រជាក់ចូលផ្ទះយើងចាបន្ទាប់ពីនឹងមកទៀតយើងដាក់វត្ថុមង្គលយើងអាសាបោសជូតឲ្យវាមានពន្លឺចែងចាំងវាផ្ដល់ធម្មពលល្អដល់យើងចាវត្ថុមង្គលកន្លែងនេះមិនគួរតាំងអីយើងយកចេញកន្លែងនេះគួរតាំងអីយើងដាក់វាចូលចាទិសនេះត្រូវការអីទិសនេះមិនត្រូវការអីទិសនោះមិនត្រូវការអីទិសនេះត្រូវការអីគឺមានបែបហ្នឹងគឺមានសពជ្រុបជ្រុងជ្រោយទាំងអស់បងប្អូនណាចាអញ្ចឹងហុងស៊ុយអត់មានគិតថាអ្នកណាជឿហុងស៊ុយអញ្ចឹងចុះអត់ទេបងប្អូនចាប៉ុន្តែបងប្អូនពិសោធន៍បានហើយមួយទៀតតាក់ទងនឹងតារាសាស្ត្រចាហេតុអីបានតារាសាស្ត្រគោចរទៅហេតុអីបានគ្រូហុងស៊ុយយកទំនាញគេហៅថាទំនាញបានថាការទាញស្រូបយកធម្មពលតារាសាស្ត្រយកមកប្រើបានផលដោយសារអីគេពិសោធន៍ហើយហើយមានការពិសោធន៍ចាបងប្អូនណាមានការពិសោធន៍នៅលើតារាសាស្ត្រលេខដែលយើងដើរនៅក្នុងក្បួនមេរៀនចាថាតើតារាសាស្ត្រចាពីលេខ1ដល់លេខ9តើវាចរចំឆ្នាំអ្នកណាខ្លះហើយតើវាជួបអីខ្លះអញ្ចឹងនៅពេលដែលអតិពលនឹងវាបញ្ចេញមកតើបុគ្គលនឹងមានបញ្ហាបែបណាមានរឿងបែបណាមានលៀបបែបណាមានឧបសគ្គបែបណានៅពេលដែលគេចាប់ផ្ដើមពិសោធន៍ទៅក្នុងហុងស៊ុយបែបវិទ្យាសាស្ត្រគេពិសោធន៍ហើយបានដឹងពីលទ្ធផលហើយបានគេយកមកអនុវត្តហើយទិសហ្នឹងតារាសាស្ត្រមិនល្អចុះមកស្រាប់តែម្នាក់ហ្នឹងទៅជួសជុលស្វានដំស្រាប់ម្នាក់ហ្នឹងស្មាតោអាចនឹងស្លាប់ភ្លាមភ្លាមឬក៏ចូលមន្ទីរពេទ្យភ្លាមភ្លាមចាឬក៏លែងលះគ្នាភ្លាមភ្លាមឬក៏មានបញ្ហាអីចាធ្លាក់អីសង្កត់លើភ្លាមភ្លាមឬក៏គ្រោះថ្នាក់អីភ្លាមភ្លាមបងប្អូនសិតតែមានការពិសោធន៍ហើយបងប្អូនណាចង់ពិសោធន៍អាចពិសោធន៍បានប៉ុន្តែកុំពិសោធន៍អាធ្ងន់ពេកប្រយ័ត្នណាពិសោធន៍អាតិចតួចស្រាស្រាបានហើយចាចង់ឲ្យអ្នកគ្រូជួយចង់ឲ្យអ្នកគ្រូជួយអីលក់ដីដាច់ខ្ញុំទៅជួបអ្នកគ្រូដល់ផ្ទះចាបងប្អូនចង់លក់ដីដាច់ចេញសម្បត្តិកប់ដីយកទៅកប់នឹងដីដែលយើងចង់លក់បងប្អូនណាចាចាដើម្បីឲ្យវាស្រូបទាំងឆ្នាំស្រូបទាំងខែចាហើយបងប្អូនណាស្បែកមុខមិនសូវមានងៅហេងមុខមិនសូវជាមានរាសីគេហៅថាស្មាទោមុខអាប់ជោគលៀបអាប់រាសីណាលេរបស់អ្នកគ្រូបងប្អូនណាជាប្រភេទលេចិញ្ចឹមនិងព្យាបាលមិនមែនលេហុងស៊ុយទេគ្រាន់តែថាព្យាបាលឲ្យមុខបងប្អូនមានសុខភាពល្អស្បែកមុខស្រស់ស្អាតភ្លឺថ្លាកប្លង់ប្លង់បងប្អូនណាចាហើយបងប្អូនណាអត់មានបញ្ហាអ្វីទាំងអស់ប៉ុន្តែគាត់ចង់ឲ្យស្បែកមុខគាត់សភ្លឺរលោងចែងចាំងបងប្អូនណាគាត់អាចប្រើបានបងប្អូនមួយឈុតចា40ដុល្លារបងប្អូនណា មួយឈុត40ដុល្លារបងប្អូនចាមានយប់មួយថ្ងៃមួយហើយបងប្អូនចង់បានឈុត VIP មួយឈុត70ដុល្លារបងប្អូនណាចាហើយបងប្អូនណានៅខេត្តចាកំពតស្រុកកំពង់ត្រាចបងប្អូនចាអាចតាក់ទងទៅចា page Facebook ដែលឈ្មោះពន្លឺរះថ្មីបងប្អូនណាគាត់នៅស្រុកកំពង់ត្រាចខេត្តកំពតហើយបងប្អូនណានៅខាងចាក្រុងសួងខេត្តត្បូងឃ្មុំបងប្អូនអាចតាក់ទងទៅបងស្រីឈ្មោះចិត្តគឹមស្រួយចាលេខទូរស័ព្ទរបស់គាត់071 53 23 345បងប្អូនអាចតាក់ទងទៅគាត់បានអ្នកណានៅត្បូងឃ្មុំតាក់ទងទៅបងស្រីនឹងអាចទៅដល់ទីតាំងគាត់ក៏បានដែរបងប្អូនណាចាវត្ថុកប់សម្បត្តិកប់ដីអូនសម្បត្តិកប់ដីនោះ145ដុល្លារអូនដាក់បានផលពិតប្រាកដណាអូនណាចាដាក់បានផលពិតប្រាកដអូនអូនយកទៅកប់អូនចាចាហើយអញ្ចឹងបងប្អូនណាដែលគាត់ចាចាអធិស្ឋានបងប្អូនណាដែលគាត់ចង់បានស្បែកខ្លួនបើមិនស្បែកមុខណាចង់បានស្បែកមុខសភ្លឺរលោងស្អាតចែងចាំងគឺចាលេលាបមុខបើបងប្អូនចង់បានស្បែកខ្លួនសភ្លឺរលោងចែងចាំងស្បែកម៉ត់ស្បែកទន់ល្មើយចាស្បែកដូចកូនង៉ែតស្បែកមិនមានចាគេហៅថាស្នាមអុចខ្មៅស្បែកដែលគេហៅគ្រីមគ្រើមឲ្យចង់ឲ្យម៉ត់ហើយស្បែកដែលមិនសមិនភ្លឺមិនថ្លាមិនមិនមិនតឹងហាត់ណៃបងប្អូនណាលេលាបខ្លួនបងប្អូនចាអញ្ចឹងថ្ងៃស្អែកទើបអ្នកគ្រូធ្វើ promotion ណាលេណាប៉ុន្តែនៅក្នុងថ្ងៃនេះបើសិនជាបងប្អូនចាឆាតចូល page ក្នុងក្នុងរាប់ទៅសមាជិកបានអឺ12នាក់ចាប់ពី12នាក់ឡើងទៅគឺមាន promotion ណាបងប្អូនណាលេនេះណាអ្នកគ្រូចុះ 25% បានហើយនៅសល់ត្រឹមតែមួយខ្លងនៅសល់ត្រឹមតែ23ដុល្លារចា23ដុល្លារចង់ភ្លេច promotion បងប្អូនចាដោយសារធ្វើ promotion ហ្នឹងអ្នកគ្រូជាប់ភ្ញៀវយប់ពេកថ្ងៃនេះណាចាជាប់ភ្ញៀវយប់ពេកអញ្ចឹងបងប្អូនណាគាត់ចង់បានលេចាផ្ញើមកអាមេរិកបានទេបានបងប្អូនប្រទេសណាក៏ផ្ញើបានដែរណាប្រទេសណាក៏ផ្ញើបានអ្នកគ្រូផ្ញើចេញគ្រប់ប្រទេសលេរបស់អ្នកគ្រូមានអាជ្ញាប័ណ្ណត្រឹមត្រូវទាំងលាបខ្លួនទាំងលាបមុខបងប្អូនណាអត់អីទេផ្ញើទៅប្រទេសណាក៏បានដែរបងប្អូនណាចាផ្ញើទៅប្រទេសណាក៏បានដែរហើយវត្ថុមង្គលបានចង់ផ្ញើទៅប្រទេសណាក៏បានដែរបងប្អូនណាចង់ផ្ញើទៅប្រទេសណាក៏បានដែរចាអញ្ចឹងលេលាបខ្លួនមាន promotion តែលេលាបមុខអត់មានទេបងប្អូនណាលេលាបមុខណាលេលាបខ្លួនមាន promotion បងប្អូនមកកំប៉ុង30ដុល្លារប៉ុន្តែអ្នកគ្រូបញ្ចុះចា 25% បងប្អូនណានៅសល់ត្រឹមតែ23ដុល្លារបងប្អូនអ្នកគ្រូធ្វើ promotion សម្រាប់ចាប់ពីបងប្អូនតម្លាក់លេខបូកទីតាំងពី12នាក់ឡើងទៅបងប្អូនណាចាចាប់ពី12នាក់ឡើងទៅបងប្អូនចាហើយបើបងប្អូនណាគាត់ចង់តាក់ទងនឹងចង់យកទៅលក់បន្តបងប្អូនមិនបាច់កាត់ជាតំណាងក៏បានដែរបងប្អូនណាចាអាចកាត់យកទៅលក់បន្តសិនក៏បានដែរហើយលេនេះបងប្អូនណាចំនួនវា60ក្រាម60ក្រាមបងប្អូនចាគេហៅថា6ខាំចាឲ្យគីឡូវាធំជាងលេតកបងប្អូនធំខ្លាំងណាចាឲ្យបងប្អូនយកទៅប្រើបងប្អូននឹងបានផលទី1សស្បែកទី2ទន់រលោងទី3បងប្អូនបំបត្តិក្លិនខ្លួនទី4បងប្អូនបំបត្តិក្លៀកខ្មៅចាទី5ចាធ្វើឲ្យព្យាបាលមុនខ្នងទី6បងប្អូនបំបត្តិសង្វាព្យាបាលសង្វាទី7គឺក្លិនក្រអូបឈ្ងុយឈ្ងប់តែម្ដងបងប្អូនណាចាឲ្យស្បែកទន់បងប្អូនណាឲ្យកញ្ចក់ដៃកញ្ចក់កញ្ចក់ដៃកញ្ចក់ជើងយើងពេលដែលរៀបលេហ្នឹងទៅវាកញ្ចក់ដៃកញ្ចក់ជើងយើងរឹងល្អបងប្អូនចាតោះអញ្ចឹងបងប្អូនអ្នកគ្រូសូមបិទ live បងប្អូនណាបងប្អូនណាក៏ចង់បានលេលាបមុខឬលេលាបខ្លួនឬក៏វត្ថុមង្គលបងប្អូនអាចឆាតចូល page បានណាខ្ញុំយកមួយកំប៉ុងអ្នកគ្រូអូចាបងប្អូនយកមួយកំប៉ុងបងប្អូនតម្លាក់លេខបុកទីតាំងមកណាចាតម្លាក់លេខបុកទីតាំងសិនចាតើបានគ្រប់12នាក់អត់ណាចាអញ្ចឹងបងប្អូនណាចង់បានលេបងប្អូនអាចតម្លាក់លេខបុកទីតាំងបានអញ្ចឹងអ្នកគ្រូធ្វើ promotion ចាប់ពីថ្ងៃហ្នឹងទៅចារយៈពេល1ខែបងប្អូនណារយៈពេល1ខែដោយសារអីគ្រូរបស់អ្នកគ្រូគាត់ថាពួកម៉ាក់គាត់ថាគាត់ឈួតតែគាត់រៀនហុងស៊ុយគាត់ថាអីអានេះស្គាល់យូរយូរទៅទៅជាគ្រូហុងស៊ុយថាយគាត់ចឹងបងប្អូនចាដល់ចឹងទៅគេថាគាត់ឈួតទេគាត់អត់ខ្វល់ទេគាត់ថាសំខាន់ដូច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 គ្រូធំរបស់គាត់និយាយគាត់ថាឯងឈួតឲ្យបានសេចក្តីសុខឯងជាឲ្យឯងកើតទុកឯងយកអាណាគ្រូគាត់សួរគាត់អញ្ចឹងណាចាដល់ចឹងគាត់អត់ខ្វល់ទេចង់អ្នកណាថាគាត់ឈួតមិនឈួតទៅគាត់អត់ខ្វល់ទេចាកូនជាតារាទៀតអ្នកគ្រូអូបងស្រីហើយបងស្រីអ្នកគ្រូមានតារាមកឆៃដេសីតែបងស្រីតែអ្នកគ្រូសុំលាក់ឈ្មោះអត់អាចនិយាយឲ្យគាត់បានទេដោយសារគាត់គាត់មកគាត់ចង់ឲ្យគេដឹងអញ្ចឹងណាមកដល់ផ្ទះបងប្អូនស្អាតណាស្អាតស្អាតណាស្រីក៏មានប្រុសក៏មានម្ចាស់សាធំធំនៅស្រុកខ្មែរយើងច្រើនបងប្អូនមកដល់ផ្ទះអ្នកគ្រូតែអ្នកគ្រូសុំអត់និយាយឈ្មោះណាចាម្ចាស់ជំនួញធំធំហើយម្ចាស់ជំនួញធំធំដែរអ្នកគ្រូនៅក្រោយខ្នងគាត់ច្រើនអ្នកតែគាត់អត់ឲ្យយើងនិយាយទេដោយសារនៅពេលដែលគាត់ឆៃរិស័យជាមួយយើងហើយគាត់រៀបចំវត្ថុមង្គលគាត់រៀបផុងស៊ុយអីគាត់មិនឲ្យនិយាយថាគាត់រៀបផុងស៊ុយរៀបអីបងប្អូនអត់ឲ្យនិយាយចាដល់អញ្ចឹងអ្នកគ្រូអត់ហ៊ាននិយាយបងប្អូនដោយសារអីគាត់គិតថាបងប្អូនថាបងប្អូនខ្លះគាត់អត់ជឿ គ្រូអញ្ចឹងគាត់អាចនិយាយគាត់ថាចាំគាត់ជោគជ័យគាត់នឹងបង្ហាញឲ្យមើលហ្មងបង្ហាញដោយសារពេលអ្នកគ្រូត្រៀមហុងស៊ុយឲ្យគាត់គាត់មានកាមេរ៉ាដូចអ្នកគ្រូអញ្ចឹងដល់អញ្ចឹងគាត់ skin shot យកពីកាមេរ៉ាគាត់ធ្វើមិនអត់ដឹងឯងចូលក្នុងទូរស័ព្ទដៃគាត់គាត់ទុកមើលរហូតហ្មងចាជឿបានសុកអ្នកគ្រូអូចាជឿបានសុកចាចាជឿបានសុកមែនតើបងស្រីចាយើងជឿតែអ្នកគ្រូមានគិតលុយថាអើហើយបងប្អូនបើមិនតាន់ចង់ជឿភ្លាមភ្លាមបងប្អូនពិសោធន៍សិនពិសោធន៍សិនយកទៅអនុវត្តសិនតើអ្វីដែលអ្នកគ្រូទស្សទាយតើបែបហ្នឹងអត់អញ្ចឹងបងប្អូនណាចាអញ្ចឹងមិនមែនអ្នកគ្រូចេះតែរៀនបន្តបងប្អូនអញ្ចឹងថ្ងៃទី15 16ទៅរៀនទៀតហើយបងប្អូនប្រហែលថ្ងៃនេះកន្លះខែទៀតបងប្អូនទៅទៀតហើយចារៀនតាំងពីព្រលឹមដល់យប់បងប្អូនបានមកដល់ផ្ទះចាហើយមិនដឹងបានឡាយអត់ទេថ្ងៃនោះចាំមើលសិនរៀនទៀតបងប្អូនរៀនទៀតហើយចារាល់ថ្ងៃនេះអនឡាញតំចាប់បងប្អូនអនឡាញអនឡាញចាប់ចឹងទៅដល់វគ្គរៀនផ្ទាល់រៀនផ្ទាល់ដល់វគ្គរៀនផ្ទាល់ដល់វគ្គប្រឡងប្រឡងចាបងប្អូនណាដល់វគ្គប្រឡងប្រឡងហើយដល់វគ្គណាដែលត្រូវពិសោធន៍នៅមេរៀនគឺពិសោធន៍នៅមេរៀនពិសោធន៍បែបណាបងប្អូនចាគឺពិសោធន៍នៅក្នុងផ្ទះខ្លួនឯងចាអ្នកគ្រូព្រឹកមិញដឹកចៅទៅរៀនស្រាប់តែកូនសិស្សទាត់បាល់មកត្រូវមួយបាល់ប៉ុន្តែអត់ដួលម៉ូតូទេអូបងស្រីចិត្តគឹមស្រួយប្រយ័ត្នណាចាប្រយ័ត្នឲ្យមែនតែនអញ្ចឹងស្អែកបងស្រីអាចជួបបញ្ហាជួបរឿងបងស្រីជិះម៉ូតូទៅណាមកណាប្រយ័ត្នហើយបើអាចបានបងស្រីកុំទៅណាឆ្ងាយស្អែកតែនៅផ្ទះទៅហើយបងស្រីប្រយ័ត្នណាមានរឿងរឿងមួយមនុស្សប្រុសឬក៏ជាមួយអ្នកមានអំណាចចាបងស្រីប្រយ័ត្នគេចោតប្រកាន់ណាចាមានគេចោតប្រកាន់ខ្លាំងថ្ងៃស្អែកនេះចាអញ្ចឹងបងប្អូននៅពេលដែលយើងធ្វើអីមួយអញ្ចឹងយើងប្រយ័ត្នតិចណាហើយបងស្រីចិត្តគឹមស្រួយឆ្នាំនេះបងស្រីឆុងអញ្ចឹងធ្វើអីមួយក៏ដោយបងស្រីសូមឲ្យម៉ត់ចត់បន្តិចចាសូមម៉ត់ចត់ណាចាអញ្ចឹងនៅក្នុងថ្ងៃស្អែកបងស្រីចិត្តគឹមស្រួយអត់ល្អទេនិយាយរួមលកាអត់ល្អទេបងប្អូនណាចាថ្ងៃស្អែកនេះឆ្លូវខាលថោះឆ្លូវខាលថោះរោងម្សាញ់លកាចកោបងប្អូនចាល្អតាមមីមមេជូតល្អត3ណាតាតោះអញ្ចឹងបងប្អូនអ្នកគ្រូសូមជូនពរបងប្អូនឲ្យមានសុខភាពល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារគិតកិច្ចការងារអ្វីក៏ដោយសូមឲ្យបានសម្រេចគ្រប់ភារកិច្ចមិនថាការងារតូចមិនថាការងារធំសូមឲ្យបងប្អូនជោគជ័យចាមិនថាបងប្អូនធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសក៏ដោយសូមឲ្យមានសុវត្ថិភាពទាំងទៅទាំងមកចាការងារតូចការងារធំសូមឲ្យជោគជ័យគ្រប់កន្លែងបងប្អូនណាចាសូមឲ្យបងប្អូនហេងហេងទាំងអស់គ្នានៅក្នុងថ្ងៃស្អែកបងប្អូនណាចាមិនថាបងប្អូនធ្វើដំណើរឬក៏នៅផ្ទះក៏ដោយបងប្អូនមិនថាពេលដែលបងប្អូនជួបបញ្ហាឬក៏ជួបរឿងអ្វីក៏ដោយបងប្អូនណាពេលដែលបងប្អូនបានមើល live របស់អ្នកគ្រូហើយអ្នកគ្រូឲ្យបងប្អូនមួយទឹកអំបិលអ្នកណាដែលរិស័យមិនល្អមួយភ្លាមបងប្អូនមួយភ្លាមណាចាហើយអ្នកណាដែលរិស័យល្អយើងធ្វើបែបម៉េចដើម្បីឲ្យលុយលៀបរត់មកយកយើងច្រើនយើងធ្វើបែបហ្នឹងបន្ថែមបងប្អូនណាតោះជូនពរបងប្អូនសុខចម្រើនហេងហេងបងប្អូនណាចាបាយបាយ។